ចាថ្ងៃនេះគឺជាថ្ងៃសៅរ៍ថ្ងៃ15កើតចំខែថ្មីឆ្នាំថ្មីចឹងហើយខ្ញុំនេះឆ្លៀតមកប្រឡែងត្រីពីព្រោះអីស្ដាយការឆ្នាំ2025ខ្ញុំអត់បានប្រឡែងត្រីអីសំបីតែមួយក្បាលចឹងឆ្នាំនេះអត់ឲ្យរំលងឆ្នាំ2026នេះរឿងរងថ្ងៃសៅរ៍សច្ចាមួយខ្លួនឯងចង់មកគឺត្រូវតែដោះលែងជីវិតគេក្នុងមួយសិលមិនក៏បាន2ទៅ3ដើម្បីឲ្យរួចរំដោះទុក្ខកម្មទាំងឡាយទាំងពួងមិនថាពីអតីតជាតិរហូតដល់បច្ចុប្បន្នចង់ផលបុណ្យដែលខ្ញុំបានធ្វើក្នុងថ្ងៃនេះសូមទេវតា16ជាន់លើមេឃ15ជាន់ក្រោមដី14ជាន់បាដាលព្រះម៉ែវាយោព្រះម៉ែធរណីព្រះម៉ែអាគីព្រះម៉ែគង្គាសូមជួយកូនចៅផងជួយចង្អុលផ្លូវមួយណាក៏បានដែលអាចស្រោចស្រង់ជីវិតកូនចៅឲ្យជួបផ្លូវភ្លឺដើម្បីជួយកូនជួយបងប្អូនមនុស្សរួមលោកម៉ែឪនិងបងប្អូនសូមទេវតាបង្ហាញផ្លូវហើយនឹងសូមឧទ្ទិសកុសលជូនដល់បុព្វបុរសដែលតាមថែរក្សានៅឯប្រាសាទវេទមន្តតូចប្រាសាទវេទមន្តធំប្រាសាទសំសិរីសួស្តីឧទ្ទិសកុសលជូនដល់ទេវតាថែរក្សាកាយសង្ខារជូនដល់ពុបងបងវីរកងតដែលបានពលីជីវិតសូមឲ្យគាត់មានពន្លឺភ្លឺចែងចាំងហើយនឹងទៅដល់ឋានទីចង់បើបងប្អូនចង់និយាយតាមខ្ញុំមុនបើក្បាលបងប្អូនត្រូវចេះសូត្រនមោតស្សៈ3ដងសិនណាបងប្អូនចាំប្រាប់ថ្ងៃខែឆ្នាំកំណើតឈ្មោះពិតរបស់យើងចង់យើងចង់ឲ្យថ្ងៃនេះយើងធ្វើអីធ្វើអីចឹងដើម្បីឲ្យការធ្វើរបស់យើងគឺទៅដល់ពួកគាត់ទាំងអស់គ្នាបានទទួល។